រាល់ថ្ងៃបវរកូនផង បាយទឹកខ្លួនឯងផង ការងារផ្ទះផង ហើយមើលថែកូនផង សួរតែហត់អត់ហត់ តែមិនដឹងធ្វើម៉េច ព្រោះវាជាតួនាទីរបស់យើងហើយណាមួយគេបានបយើងឲ្យយើងនឹងយកគេមកផង នឹងគឺជាសមិទ្ធផលនៃការខិតខំប្រឹងប្រែងរបស់យើងខ្លួនឯងតា ចឹងហើយយើងត្រូវតែមានទំនួលខុសត្រូវមើលថែយកចិត្តទុកដាក់ចំពោះគេឲ្យបានល្អតែប៉ុណ្្នឹងឯង។ ចឹងហើយបបរប៉ុណ្ណឹងធ្វើទៅគុំរអ៊ូ ព្រោះវាជាសមិទ្ធផលនៃការខិតខំប្រឹងប្រែងរបស់ខ្លួនឯងសោះហ្នឹង។ មើលទៅធ្វើទៅបបរប៉ុណ្ណឹងមានអីហត់ រាល់ថ្ងៃហ្នឹងគឺមានអីមើលតកូន ហើយនឹងធ្វើបបរកូន បោកកៅអៅកូន ជូតផ្ទះបោះផ្ទះមានប្តីជួយអត់អីទេ ហើយបោកកៅអៅក៏ប៉ាប៉ាជួយខ្លះដែរ តែបាយម្ហូបគឺម៉ាក់អ្នកធ្វើពេញទី ព្រោះប៉ាប៉ាអត់ចេះធ្វើម្ហូបទេ ហើយជួយទុកដាក់ផ្ទះអីគឺតិចតួចទេ ហើយប៉ាប៉ាសម្រុំទុកបានច្រើនរាល់ថ្ងៃនេះ ក្រោយពីខ្ញុំរអ៊ូពី3សារះមកថាលេងបងប្អូន ថ្ងៃខ្លះមួម៉ៅចឹងចេះតែល្អូទៅ តាមពិតគេជួយសោះហ្នឹងហើយ ដល់ពេលប្រើអត់បានតាមមួយមុខចាប់ផ្ដើមល្អូ មនុស្សយើងខូចតា ប្រើបាន1000មុខ តែប្រើអត់បានមួយមុខហ្នឹងខឹងបណ្ដោយចរិតយ៉ា។